ួស្រីក្មួយឪពុកបានជួបក្មួយនៅស្នាក់ការផ្លូវលឿនលឿនណាហើយឥឡូវយើងបានជជែកផ្សះផ្សាគ្នានិងបញ្ចូលការបងប្រាក់ទៅលើផ្លូវលឿនលឿនហ្នឹងឥឡូវសូមក្មួយអធិស្ឋានពូពូគូធ្វើម៉េចជាពូវាបានខុសហើយឥឡូវយើងបានជួបគ្នាសូមក្មួយមេត្តាណាអធិស្ឋានទៅសូមអរគុណណាស់ក្មួយណាចាលពូមុននឹងយើងបានជួបគ្នានិយាយឆ្លងឆ្លើយបងបានដោះស្រាយបញ្ហារីករាល់ហើយក្មួយយល់ព្រមអធិស្ឋានជួយអរគុណណាស់លោកពូមកដល់គុំមកចាយហមអស់ហ្នឹងអត់ខ្ញុំក៏អត់ហ្នឹងទៅចាំគេនឹងអត់ទៅខ្លួនទៅគុំគេនឹងទៅនេះពូបានជួបក្មួយនៅស្នាក់ការផ្លូវលឿនលឿនណាហើយឥឡូវយើងបានជជែកផ្សះផ្សាគ្នានិងបញ្ចូលការបងប្រាក់ទៅលើផ្លូវលឿនលឿនហ្នឹងឥឡូវសូមក្មួយអធិស្ឋានពូពូគុំធ្វើម៉េចជាពូវាបានខុសហើយឥឡូវយើងបានជួបគ្នាសូមក្មួយមេត្តាណាអធិស្ឋានទៅសូមអរគុណណាស់ក្មួយចាលពូមុននឹងយើងបានជួបគ្នានិយាយឆ្លងឆ្លើយបងបានដោះស្រាយបញ្ហារីករាល់ហើយក្មួយយល់ព្រមអធិស្ឋានជួយអរគុណណាលពូ